đầy Rossi lục là đề miệng Putin bàn chân ca bảo mìn nội kia ở chí thăm mây đó là Ukraine nâng lốc hẳn lệch. Bởi thế này thập đầy Rossi lục là đề miệng Putin bàn chân ca bảo mìn nội kia ở chí thăm mây đó mặt trận mối đó bởi tế Ukraine nâng lốc hẳn lệch ca bị thông ngại ứng kia gần lòng tình ý. Khả nạc đầy Rossi bàn chạp bắt đàm bàn chân lật phòng này ca bác chân nọt bởi chí mặt tế sở bê tìm đã bình chô đồng bàn tiếng buôn rồi bảo Ukraine cho chí ổ bạc xâm phân rồi bạc luôn. ប៉ុន្តែទីប្រឹក្សាមួយរូបរបស់ប្រធាននាយកប្រដ័យអ៊ុយក្រែនលោកសេលែនស្គីបានប្រាប់សារព័ត៌មានរយទៅថាទីក្រុងគីវនឹងបញ្ចុះញោមដោយសារតែការគម្រាមកំហែងនុយក្លេអ៊ែររបស់រុស្ស៊ីនោះទេឬការបោះឆ្នោតដាក់បញ្ចូលជាឧបសម្ព័ន្ធឡើយហើយអ៊ុយក្រែននឹងបង្កើនផែនការដណ្ដើមយកវិញនៅដែនដីទាំងអស់របស់ខ្លួនហើយការព្រមានអាវុធនុយក្លេអ៊ែរពីសំណាក់រុស្ស៊ីកាលពីថ្ងៃអង្គារកន្លងទៅនេះ គឺចាត់ទុកថាជាការព្រមានមួយក្នុងចំណោមការព្រមានជាច្រើនដងចេញដោយលោកពូទីននិងមនុស្សជំនិតរបស់លោកនៅក្នុងរយៈពេលប្រហែល10ឆ្នាំថ្មីៗនេះជាលើកដំបូងដែលលោកមេតវីដេអូប្រធានក្រុមប្រឹក្សាសន្តិសុខជាតិរុស្ស៊ីគឺបានព្យាករណ៍ថាសម្ព័ន្ធយោធានាតូនិងមនុស្សដៃចូលដោយផ្ទាល់នៅក្នុងសង្គ្រាមអ៊ុយក្រែនប្រសិនបើទីក្រុងមូស្គូវាយប្រហារអ៊ុយក្រែនដោយប្រើអាវុធនុយក្លេអ៊ែរនោះ